សាត់ជុំឲ្យខ្ញុំស្រណោះធម្មជាតិទាំងឡាយស្វិតក្រៀមក្រោះហាក់ស្ដាយអាឡ័យអលោះរូបស្រីមាសមុំអូនសាច់ញញឹមអង្គុយក្រាប់ទឹមរៀបការបងស្ទើរមរណាអរ៉ាពោពេញដោយទុករំដំគុំខួតខ្ញុំមិនឲ្យខ្ញុំយំប្រណាមិនយំឲ្យអូនចិនតាឯណាទៅពីអូនថារងចាំអូនធ្លាប់ប្រាប់ថាទួយូរខែឆ្នាំចាំបងរៀមសែនត្រេកអរពេកកន្លងដួងចិត្តប្រាថ្នាអូនជាគូក្រងវាសនាមិនខ្លាចនៃហត់កំសត់ពូពីគ្រប់គ្រាតស៊ូស្វែងរកកម្មងារត្រឡប់មករកស្នេហាពេលនេះចង់រៀបរាប់ប្រាប់ដល់ពុំងារថាការងារបងបានសម្រេចហើយ